មេត្រូទស្សនវិកជនបន្តទៅតាមដានទស្សនាជាមួយនឹងព័ត៌មានដែលលើកឡើងពាក់ព័ន្ធជាមួយនឹងអគ្គនាយកនៃនាយកតកធានារ៉ាប់រងកម្ពុជាបានធ្វើការអំពាវនាវដល់ប្រតិបត្តិការធានារ៉ាប់រងត្រូវយកចិត្តទុកដាក់ឲ្យបានខ្ពស់នៅការដោះស្រាយនៃការទាមទារសំណងជូនដល់អតិថិជនរបស់ខ្លួនឲ្យបានលឿនទាន់ពេលវេលានិងមានលក្ខណៈសាមញ្ញដោយមិនត្រូវផ្ដោតតែទៅលើនៃការលក់ផលិតផលរបស់ខ្លួននោះទេអាដាមប៊ូចាន់ភិរូដែលជាអគ្គនាយកនៃនាយកតកធានារ៉ាប់រងកម្ពុជានៃអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារលើកឡើងក្នុងការអញ្ជើញវាគ្មិននៅក្នុងវេទិកាសប្តាហ៍គាំពារសង្គមឆ្នាំ2023នៅថ្ងៃ14កុម្ភៈនេះបានលើកឡើងថាទីផ្សារធានារ៉ាប់រងរបស់កម្ពុជាបច្ចុប្បន្នបានបោះជំហានយ៉ាងស្វាហាប់និងសន្ទុះរីកចម្រើនគួរឲ្យកត់សម្គាល់ហើយអ្វីដែលពិសេសជាងនេះគឺការពង្រីកទីផ្សារធានារ៉ាប់រងរបស់កម្ពុជាឲ្យកាន់តែសម្បូរបែបរហ័សនិងមានភាពងាយស្រួលដល់ប្រជាពលរដ្ឋកម្ពុជានិងតាមរយៈការផ្តល់សេវាលក់នៅផលិតផលធានារ៉ាប់រងទូជាតាមអនឡាញជាដើមពាក់ព័ន្ធទីផ្សារធានារ៉ាប់រងអាដាមថ្លែងថាទីផ្សារធានារ៉ាប់រងរបស់កម្ពុជាពិតណាស់គឺមានគោលដៅសំខាន់គឺការស្វែងរកបុព្វហេតុលៀបក្នុងនោះសំខាន់ជាងគេទៅទៀតគឺការដោះស្រាយសំណងជូនដល់អតិថិជនឲ្យបានលឿនទាន់ពេលវេលានិងមានលក្ខណៈសាមញ្ញដោយមិនចាំបាច់ប្រើលិខិតស្នាមច្រើនដែលជាហេតុធ្វើឲ្យអតិថិជនអាក់អន់ចិត្តហើយក្នុងនោះនៅពេលអតិថិជនទិញផលិតផលឬការបង់វិភាគទានផ្សេងៗប្រតិបត្តិការមិនត្រូវចាត់ទុកជាចំណូលនោះឡើយជាពិសេសនៅពេលមានហានិភ័យកើតឡើងនេះគឺជាគោលការណ៍សំខាន់ដែលប្រតិបត្តិការត្រូវពិចារណានិងត្រូវដោះស្រាយភ្លាមៗអ្វីដែលបញ្ហាដែលកើតឡើងជាអាចចៃរំលែកដល់នាយកតកគឺយកចិត្តទុកដាក់បំផុតពេលដោះស្រាយភ្លាមនេះឯងឲ្យបានលឿនតាន់ពេលវេលាហើយងាយស្រួលសាមញ្ញកុំតម្រូវឯកសារច្រើនពេកពីព្រោះពេលទិញពេលគេទិញអាចមានអីជួនកាលមានតែការទិញបង់តលុយចប់ប៉ុន្តែពេលសំណងពេលទានណានេះជារឿងមួយចូលដល់ចំណុចទី2ថាដូចខ្ញុំបានជម្រាបខាងដើមថាធានារ៉ាប់រងពេលដែលគេទិញធានារ៉ាប់រងឬក៏ពេលដែលគេបង់ភាគទាននេះប្រតិបត្តិការมันអាចចាត់ទុកជាចំណូលទេជាបំណុលជា liability ដែលខ្លួនដែលត្រូវសងគេវិញនៅពេលហានិភ័យកើតឡើងអាដាមបូចាន់ភិរូបានបញ្ជាក់ថាចំពោះទូនីតិប្រតិបត្តិការនឹងមានលក្ខណៈសំខាន់ណាស់ក្នុងការគ្រប់គ្រងទ្រព្យសម្បត្តិនិងបំណុលឲ្យបានច្បាស់លាស់នៅក្នុងពេលមានហានិភ័យកើតឡើងចំពោះអតិថិជនរបស់ខ្លួនគឺត្រូវគិតគូរក្នុងផែនការរបស់ខ្លួនទាំងក្នុងរយៈពេលខ្លីនិងរយៈពេលវែងនិងត្រូវធានានៅក្នុងកិច្ចប្រតិបត្តិការនិងត្រូវអនុវត្តតាមបទបញ្ញត្តិចេញដោយនាយកតកធានារ៉ាប់រងកម្ពុជាគឺដើម្បីការពារប្រតិបត្តិការនិងការការពារអតិថិជនរបស់ខ្លួន។